ជំរាបសួរជួបជាមួយខ្ញុំលោកគ្រូអានវិធវាយថាជាប្រធានផ្នែកអប់រំគ្រូបច្ចេកទេសជាមួយនឹងវីដេអូឃ្លីបនេះគូមើលថៃម៉ាស៊ីន Kubota ដែលវីដេអូនេះនឹងណែនាំពីបច្ចេកទេសក្នុងវិធីការថែទាំការកែប្រែបញ្ហាហើយនៃការលើកដំណើរដែលលោកអ្នកអាចប្រើបានដល់ខ្លួនឯងហើយនេះមានវីដេអូឃ្លីបនេះពីការថែទាំប្រព័ន្ធបញ្ចុះកម្ដៅរបស់ម៉ាស៊ីន ESA ជាជាក់ថាការប្រារម្ភម៉ាស៊ីន ESA នោះនៅក្នុងទីកន្លែងអាចមានអាកាសធាតុក្តៅឬមានលម្អងធូលីច្រើនហើយបញ្ហាប្រព័ន្ធបញ្ចុះកម្ដៅ អាចកាលឡើងបានដូចឆ្នាំខ្ញុំនឹងណែនាំពីបច្ចេកទេសការថែទាំនិងការការពារមិនឲ្យកើតមានបញ្ហាលើប្រព័ន្ធបញ្ចុះកម្ដៅមួយទីនបានមុនធ្វើការត្រួតពិនិត្យនឹងការថែទាំយើងត្រូវត្រៀមឧបករណ៍ໄວ້ខ្លះតោះមកមើលទាំងអស់គ្នាបាល់បាញ់ខ ճ លទយោតោលេខ14លេខ12ໄດ້កោនឹងបន្តតដែរ សម្រាប់អ្នកបងបខណៈពេលប្រប្រត្រូវស្រួតប្រនិតលឿនតាសលូជាឯកតាមានកម្ដៅការឡាងកម្ដៅដែរឬទេដែរប្រកាសចាត់ថាម៉ាស៊ីនអេសខាសេរី3របស់ពូវតាមានប្រព័ន្ធការពីអូវើហេតឬការឡាងកម្ដៅកម្ដៅប្រសិនបើមានការឡាងកម្ដៅម៉ាស៊ីនអេសខាសេរី3ត្រូវបន្ថយលឿនជុំម៉ាស៊ីនដល់8ពវរដែលអាចធ្វើឲ្យម៉ាស៊ីនអេសខាប្រែប្រាបានទោះតែប្រព័ន្ធបញ្ចប់កម្ដៅនឹងសេតស្ថានភាពនៃការថយចុះឬអាចបន្លត់ម៉ាស៊ីនបានជាធម្មតាដូច្នេះប្រសិនបើមានការឡាងកម្ដៅហាមបន្លត់ម៉ាស៊ីន ព្រៀមៗត្រូវបន្តជុំម៉ាស៊ីនហើយក៏ຕົកចោលមួយទិតុបេសេតនមកភីបមានការធ្លាក់ចុះហើយទៅប៉ិនម៉ាស៊ីនគ្រូប៉ិនអរោគមូលហេតុដោយគ្រូណៃថាមានការកកស្ទះឬក៏ប្រព័ន្ធមិនកំដៅមានបញ្ហាខ្លះត្រង់ណាករណីដែលម៉ាស៊ីនកានកំដៅអ្នកបើបងអញទៅកែតបានដោយការចោះទៅរោគមូលហេតុដែលមូលហេតុកំដៅឡើងស្គោះនេះគឺមានបៃចំណុចសំខាន់ ទី1គឺប្រព័ន្ធបញ្ចុកកម្ដៅដែលសាសខ ճ ទៅបញ្ចុកកម្ដៅនៅត្រង់មន្ទះប្រើធុងទឹករឿងដែលខ ճ ធ្វើការបញ្ចុកកម្ដៅហើយមានការបញ្ចុកកម្ដៅមិនបានល្អត្រូវធ្វើការទ្រុបប៉និកហើយរកមូលហេតុផ្នែកដែលជួយក្នុងការបញ្ចុកកម្ដៅដោយបើខ ճ នោះគឺជាខ្សែពីងក្នុងហាល ដកខ្សែភ្លើងក្នុងហានីមានទូនាទីជាអ្នកจำลองឲ្យក្រុមហានមានការវល់តាមបីបើខ្ចោយយងមកបញ្ចុះគំដៅនៅត្រង់បន្ទះប្រើថង់តាក់ហើយក៏បញ្ជូនទៅផ្នែកខាងក្រោមក្នុងករណីដែលខ្សែភ្លើងក្នុងហានធੂខ្លាំងពេកត្រូវមានការលេងតម្រូវតែសេរីនីមួយៗមានវិធីនៃការលេងតម្រូវមិនដូចគ្នាទេត្រូវប្រើឧបករណ៍ក្នុងការកក់ attenuator ឬក៏សេរីខ្លះអាចលេងតម្រូវបានអាចសិក្សាបានតាមសៀវភៅការប្រាប់ប្រាស់តាមសេរីនីមួយៗ បាយពេកកំហាប្រែរហាយឬក៏ដាច់ត្រូវមានការផ្លាស់ប្ដូរពេលផុតអាយុឬខូចត្រង់ជ្រាយក្នុងពេប្រាប្រាត្រូវប្ដូរចេញត្រូវលេខតម្រូវក្នុងតម្លាយដែលត្រឹមត្រូវមិនធੂពេកឬក៏មិនតាំងខាងពេកបន្តមកទៀតយើងមកត្រួតពិនិត្យលំហរបស់ខ ճ ដែលជើទៅបញ្ចោះកម្ដៅជាដំបងពីត្រួតពិនិត្យកាកកော့ស្ទះនៅកញ្ច្រែងខាងមុខក្នុងតပ်អាចយករណាត់មកជូតសម្អាត ឬប្រាខ្យល់ plong ឧបករណ៍សំអាតបានឧបករណ៍បើកគម្របឈុតកិនត្រែងថុងទឹកឡើងមកបន្ទាប់មកយើងនឹងជួបមួយបន្ទះប្រើថុងទឹកដែលនៅផ្នែកខាងក្នុងនេះគឺជាកិនត្រែងថុងទឹកផ្នែកបន្ទាប់មកទៀតគឺបន្ទះប្រើ oil cooler ហើយនឹងបន្ទះប្រើបញ្ចក់កម្ដៅរបស់ប្រេងអន្តរអ្នកហើយផ្នែកដែលនៅខាងមុខគេបងអស់គឺបន្ទះប្រើរបស់ Martin តិចឬក៏បន្ទះបញ្ចក់កម្ដៅ condenser ការធ្វើការសម្អាតអាចប្រើខ្ចោផ្លុំសម្អាតដោយផ្លុំចេញពីខាងក្នុងទៅខាងក្រៅអ្នកបោកបោត្រូវត្រួតពិនិត្យការកកស្ទះរបស់បន្ទះប្រើធុងទឹកជារឿយៗនិងជួយកាត់បន្ថយបញ្ហាឡើងដំណើរការរបស់ម៉ាស៊ីនបានចំណុចចំក្រោយគឺរឿងប្រព័ន្ធបញ្ចុកដំណើររបស់ខ ճ ោពេលដែលលបាយខ ճ ោទាំងអស់ចូលទៅក្នុងផ្នែកខាងក្រៅរបស់ម៉ាស៊ីនតែនៅផ្នែកខាងក្រៅនោះមានបន្ទះដែកមួយដូច្នេះខ ճ ោតែមកដល់ត្រង់នេះ ដែលអាចឲ្យខ ճ ចេញទៅក្រៅบ้านករណីមានការកาะស្ទះឬយកអន្ទះដៃមកបាត់លើខ ճ នឹងធ្វើឲ្យកំដៅការមានការបញ្ជូនត្រឡប់មកវិញត្រូវត្រួតពិនិត្យជារឿយៗឬមិនគួរយកកិនច្រាញ់ដៃញឹកមកបាត់មិនដូច្នោះទេនឹងធ្វើឲ្យកំដៅនៅក្នុងម៉ាស៊ីនការ lavar បានសម្រាប់មូលហេតុទី2អ្វីដែលធ្វើឲ្យម៉ាស៊ីន lavar កំដៅនោះគឺរឿងទឹកបញ្ចុះកំដៅ តက်បញ្ជកគំដៅជាបំណងសំខាន់ក្នុងការយកគំដៅចេញពីម៉ាស៊ីនមុខមើពីមូលហេតុដែលតက်បញ្ជកគំដៅមានអ្វីខ្លះដែលធ្វើឲ្យម៉ាស៊ីនឡើងគំដៅដំបូងគឺរឿងការប្រប្រាស់ប្រព័ន្ធតက်បញ្ជកគំដៅខុសប្រភេទករណីខ្លះពេលយកតက်អណ្ដូងឬក៏តက်អូទៅថែមជាមួយនឹងប្រព័ន្ធតက်បញ្ជកគំដៅដំបូងគឺរឿងការប្រប្រាស់ប្រព័ន្ធតက်បញ្ជកគំដៅខុសប្រភេទករណីខ្លះពេលយកតက်អណ្ដូងឬក៏តက်អូទៅថែមជាមួយនឹងតឹកឆ្នាំបញ្ជកគំដៅដែលនៅពេលកាំងគំដៅនឹងការជឿកកកក អ្នកនៅក្នុងប្រព័ន្ធត្រលកាន់តែខ្លាំងរួមទាំងការមានច្រេសសំណំក្នុងប្រព័ន្ធម៉ាទីនផងដែរដូច្នេះត្រូវជ្រើសរើសយកប្រភេទទឹកឆ្នាំបញ្ចុះ command ត្រាឆារបស់គូបតាតែបนาะតតទៀតគឺរឿងរបស់កម្រិតទឹកបញ្ចុះ command ដែលនៅតែបំផក្នុងករណីដែលទឹកបញ្ចុះ command នៅតែបំផក្នុងមានផលប៉ះពាល់ដល់ការបញ្ចុះ command ម៉ាទីនមិនមានប្រសិទ្ធភាពផងដែរកម្ដៅនៃការលាងគោះចំណុចនេះសំខាន់គឺទឹកត្រូវចាំឲ្យត្រូវតាមប្រភេទ តរមាណតត្រឆត់នៅក្នុងតម្លាយកំណត់ហើយត្រូវមានការត្រួតពិនិត្យគ្រប់ពេលមុនពេលប្រាស់ហើយនឹងផ្លាស់ប្ដូរទឹកឆ្នាំរៀងរាល់2ឆ្នាំម្ដងបន្ទាប់មកទៀតគឺទឹកឆ្នាំបញ្ចោះកម្ដៅដែលអាចធ្វើឲ្យការឡើងកម្ដៅបានគឺទឹកនៅក្នុងប្រព័ន្ធដែលជាធម្មតាទឹកត្រូវហល់មកបញ្ចោះកម្ដៅនៅត្រង់បន្ទះប្រសុំទឹកដែលការហូរខុសពីធម្មតាអាចមកពីបងទឹកមានការលេចធ្លាយឬអាចមកពីខ្សែទៀនធូរពេកធ្វើឲ្យកាវរបស់បងមិនបានពេញលេង កាវលហោมันបានល្អធ្វើឲ្យកាវលរបស់ប្រព័ន្ធបញ្ចុះសំណៅការលាងនៅសំណៅខ្លាំងបានការគ្រប់គ្រងរបស់វ៉ានគ្រប់គ្រងទឹកឬធេម៉ូស្តាតដែលជាផ្នែកនេះមានឱកាសការឡើងបានក្នុងករណីប្រាការចរំពេកឬក៏មានផ្លាប់ដោតទឹកបញ្ចុះសំណៅតាមអាយុកាលប្រាប្រាបានត្រឹមត្រូវគឺ២ឆ្នាំនិងធ្វើឲ្យកើតមានការជាប់កៀងវ៉ានធេម៉ូស្តាតនេះមានតួនាទីក្នុងការគ្រប់គ្រងសីតុណ្ហភាពទឹកឲ្យនៅថេរហើយបានលបាយទឹកបញ្ចុះសំណៅឲ្យទឹកមកបញ្ចុះសំណៅ នៅបន្ទះប្រើធុងទឹកប្រុសសន្បាវានីមានការជក់แกងបើឲ្យទឹកมันបញ្ជូនទៅបញ្ចុះ command នៅបន្ទះប្រើធុងទឹកនេះទីមូលហេតុបើឲ្យប្រព័ន្ធបញ្ចុះ command នោះខុសពីធម្មតាហើយធ្វើឲ្យមានការឡើង command បានសម្រាប់មូលហេតុទី3នៃការឡើង command គោះអាចមកពីមូលហេតុផ្សេងៗដូចជាសកម្មភាពជុំវិញការប្រាស្រ័យអាចមកពី1សកម្មភាពបរិយាកាសមានធូលីច្រើន2សកម្មភាពបរិយាកាសមាន command ខ្លាំងម្យ៉ាងទៀត រឿងការប្របប្រាតរបស់គ្នាតែមានតបតបមួយ បង់ការលើបឿនពូពេចដោយធានាភៀបចាំបាច់ក្នុងការដំឡើងលើបឿនជុំពូជាលក្ខណៈការងារពេលខ្លះបង់ការលើបឿនជុំពូពេចតែលើកស្វានបញ្ជាយឹរឬយើងអាចបង់ការលើបឿនជុំតែលើពីពីពាន់ជុំនៅក្នុងចន្លោះពី1800ដល់1900តែបញ្ជាដងបញ្ជាលើបឿនការមានតរយាភិមក្នុងការប្រារプラជួយពិនយាអាយុកាលប្រារプラឬការពីកម្ដៅការងារពូយ៉ាងទៀតលក្ខណៈនៃការប្រារプラអាចកើតមកពីអ្នកបោកបော်ថ្មីដោយជាការបញ្ជាដងបញ្ជាមិន ក្រុមត្រូវបញ្ជាដងបញ្ជាឲ្យសង្កត់ធ្ងន់រីលីវ៉ាឬវាងគ្រប់ក្រោមបើកការគ្រប់ពេលបង្កឲ្យមានទីឡើងកម្ដៅបានមកពីសំពីត្រែងហាយតលីការឡើងគូដោយនេះនៃរឿងការប្រាប្រាស់ក៏ត្រូវប្រើបានសំស្របផងដែរបង្ការឬបឿនជុំដែរសំស្របសកម្មភាពនៅប៉ារ៉ាវែនជុំវិញក៏ត្រូវមានសកម្មភាពបាក់សំផងដែរក្រៅពីការត្រួតពិនិត្យឲ្យគ្រប់យ៉ាងមានសកម្មភាពជាធម្មតាអាចប្រាប្រាស់បានយ៉ាងផ្តប្រកាសមិនជាអ្វីទេសម្រាប់ការថែតម្កប្រព័ន្ធបញ្ចក់កម្ដៅដែលខ្ញុំបានណែនាំមកបញ្ជាក់ថាលោកអ្នក បើបានដល់ខ្លួនឯងព្រោះថាជាដំណាក់កាងាយប្រសិនបើការថែទាំប្រព័ន្ធបាញ់ចុកកម្ដៅបានយ៉ាងត្រឹមត្រូវអាចពន្យាអាយុការប្រាប្រាច់របស់ម៉ាស៊ីនហើយក៏អាចប្រើប្រាស់បានយ៉ាងត្រឹមត្រូវសូមអរគុណលោកអ្នកដែលបានទស្សនាវីដេអូនេះរហូតដល់ចប់សង្ឃឹមថាលោកអ្នកអាចនោមនៅចំណេះដឹងដែលបានណែនាំក្នុងថ្ងៃនេះដើម្បីប្រយោជន៍ដល់វាវីដេអូល្អល្អសូមណែនាំលោកអ្នកជិះមន្តត ொட ទៀតสําหรับលោកអ្នកមានសំណួរឬមានការសង្ស័យអាចចូលការខមមិនបានสําหรับខ្ញុំនឹងនោមចំណេះដឹងដែលធ្វើជាវីដេអូឃ្លីបនេះឲ្យអ្នក តើមកគ្នាបានទស្សនាខ្ញុំបាទវិធវ័តអៃថាសូមអកុសលលោកអ្នកម្ដងទៀតនិងសូមជម្រាបលា